ដល់ជនរងគ្រោះខ្មែរយើងទាំងអស់គ្នានៅក្នុងពិភពលោកបាទថ្ងៃនេះគឺថានៅស្រុក Harlan Michigan in United States យើងជនបាទប្រជាជនខ្មែរយើងបានរួមរំសាមគ្គីគ្នាធ្វើពិធីបុណ្យចូលឆ្នាំខ្មែរលេងតាមសบายរីករាយហើយនឹងសូមប្រសិទ្ធពរជ័យក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះសូមឲ្យជនរុនជាតិខ្មែរយើងដែលរស់នៅគ្រប់ប្រទេសក្នុងពិភពលោកនិងជាពិសេសបងប្អូនខ្មែរយើងដែលរស់នៅក្នុងប្រទេសកម្ពុជាសូមបានសេចក្តីសុខចម្រុងចម្រើនរស់ស៊ីមានបានតេតិយជុំជួបប្រទេសនៅពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសក្កបលៈបដិបលៈ8ឃ្លៀងឃ្លាតឡើយខ្ញុំសូមអរគុណបាទសូមជម្រាបលាI'm
Christmas.